ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាតាមពិតអញ្ចឹងសោះបាទមូលហេតុដែលគេរើនារីរួមក្បាលទូកបាទនៅក្រមុំព្រហ្មចារីយ៍ហើយអាយុចាប់ពី16ទៅ17ឆ្នាំនោះដោយសារតែបាទដោយសារតែវ័យទៅបាទបាទប្រិយមិត្តជាច្រើនប្រកាសជាជ្រាបហើយបាទថាកាលពីដំបូងឡើយកំណើតបុណ្យអុំទូកគេពុំបានយកស្ត្រីបាទមករួមនៅក្នុងពិធីនេះឡើយបាទពិធីនេះគឺជាពិធីដែលគេរំលឹកទៅដល់កងទ័ពជើងទឹកខ្មែរបាទកាលពីសម័យបុរាណដែលពោពេញទៅដោយអនុភាពបាទយ៉ាងណាមិញលោកមីតប៉ុនបានអះអាងថាអ្នករួមក្បាលទូកគឺជាបុរសដែលតំណាងឲ្យមេទ័ពជើងទឹកដ៏វៃឆ្លាតបាទនឹងមុតស្រួយក្នុងការបញ្ជាទ័ពកាលនៅសម័យនោះបាទដូច្នេះជាទូទៅគេឃើញតែអ្នករួមក្បាលទូកភាគច្រើនជាបុរសដែលគេមានលទ្ធភាពក្នុងការមើលគូប្រកួតរបស់ខ្លួនដើម្បីប្រាប់ឲ្យក្រុមកីឡាកររបស់គេមានការប្រុងប្រយ័ត្នបាទហើយអាចយកជើងធាក់ខ្សែព្រាត់បាទនៅពេលដែលចិត្តផ្ដាច់ព្រាត់ជាដើមបាទដែលប្រការនេះគ្រោះថ្នាក់ខ្លាំងណាស់បាទដូច្នេះហើយគេមិនសូវឃើញមានវត្តមានស្ត្រីនោះឡើយបាទលោកបន្តទៀតថាក្រោយមកទៀតបាទគេបានឃើញមានវត្តមានស្ត្រីរួមនៅក្បាលទូកបាទនៅក្នុងពិធីប្រណាំងទូករបស់ខ្មែរម្ដងបាទដោយឡែកវត្តមានរបស់ស្ត្រីដែលមានរូបស្អាតល្បត់ល្វន់មានសម្លៀកបំពាក់ចងក្បិនស្រស់ឆើតឆាយបានคล้ายជាទីតាក់ចិត្តបាទសម្រាប់អ្នកទេសនាក៏ដូចជាក្រុមកីឡាករឲ្យមានកម្លាំងចិត្តក្នុងការប្រណាំងនោះដែរបាទដើម្បីឲ្យប្រិមិត្តអ្នកអានបាទអស់ចម្ងល់តាក់តងទៅនឹងរឿងនារីរួមក្បាលទូកនេះបាទយើងខ្ញុំបាទសូមដកស្រង់អត្ថបទមួយដែលបានចុះផ្សាយនៅពេលកន្លងទៅបាទឲ្យប្រិមិត្តបានអាននៅខាងក្រោមបាទនេះគឺជាមូលហេតុដែលនារីរួមក្បាលទូកបាទជាទូទៅគេត្រូវជ្រើសរើសយកនារីណាដែលនៅក្រមុំព្រហ្មចារីយ៍បាទគឺវ័យចន្លោះពី16ទៅ17ឆ្នាំតែប៉ុណ្ណោះមន្ត្រីពុទ្ធសាសនបណ្ឌិតនិងក្រុមអ្នកជំនុំទំនៀមទម្លាប់ប្រពៃណីខ្មែរលោកមីតប៉ុនបានអះអាងថាស្ត្រីអ្នករួមក្បាលទូកជាទូទៅត្រូវជ្រើសរើសបានយកតែស្ត្រីវ័យក្រមុំព្រហ្មចារីយ៍ដែលមានអាយុចន្លោះពី16ទៅ17ប៉ុណ្ណោះបាទហើយប្រកបទៅដោយបុគ្គលិកលក្ខណៈប្រសើរបាទដើម្បីនាំនៅភ័ព្វសំណាងរបស់ទូកបាទបាទអញ្ចឹងពីមុនមកបាទពិធីបុណ្យអុំទូកគេអត់ដែលយកនារីបាទទៅរួមក្បាលទូកទេប៉ុន្តែក្រោយមកបាទគេក៏រើសស្ត្រីបាទដែលមានវ័យព្រហ្មចារីយ៍ហ្នឹងទៅរួមក្បាលទូកបាទដែលជាការមើលទៅវាកតាក់ទាញបាទអ្នកទេសនាបាទអញ្ចឹងរឿងហ្នឹងមានតែប៉ុណ្្នឹងទេបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទពីដើមរហូតដល់ចប់បាទហើយក៏សូមមេត្តាជួយបាទចុច Subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរសូមអរគុណសូមគោរពលា